ថកែស្រីហាងលក់ម៉ូតូប្រាក់សម្បត្តិប្រកាសជូនលុយសុទ្ធពី 10,000 ដុល្លារភ្លាមៗប្រសិនបើនរណាម្នាក់អាចជួយយកផេករបស់លោកស្រីឲ្យបានដូចដើមវិញជារឿងដ៏គួរឲ្យសោកស្ដាយបំផុតមួយដែលថកែស្រីពេចពេចសបបានបាត់បង់ផេកដែលខ្លួនខំ ចំណែកពេលក្នុងការឡាយវីដេអូរហូតទទួលបានការគ្រប់គ្រងច្រើនពីសំណាក់អ្នកហ្វូឡូដល់ទៅជាង1M ឯណោះស្រាប់តែសុកសុកផេករបស់លោកស្រីគឺបានបាត់ដូច្នេះហើយលោកស្រីបានធ្វើការបង្ហោះពោពេញទៅដោយភាពសោកស្ដាយនិងបានប្រកាសជូនរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់តែម្ដងដោយលោកស្រីបានរៀបរាប់ថាបងបងអើយផេកខ្ញុំបាត់ចេញពី គឺដោយផេកដាច់បាត់ត្រូវបានលុបចេញមុនកំណត់សង្ឃឹមត្រឹមសូន្យចុចមួយភាគរយសល់ត្រឹមលីងបើមានអ្នកពូកែណាធ្វើបានខ្ញុំជូនលុយសុទ្ធពី10,000ដុល្លារភ្លាមៗឬលឹះនឹងក៏បានផេកអានផាប់លីសរំខានបងបងជួយហ្វូឡូផេកថ្មីខ្ញុំផងបេះដុងខ្ញុំខ្ទេចហើយពេចពេចចាយពេចសប ក្រោយពីបានធ្វើការបង្ហោះបែបនេះហើយលោកស្រីក៏បានធ្វើការបង្ហោះបន្តទៀតថាផេករបស់ខ្ញុំមុនដំបូងសុកសុកក៏អានផាប់លីសតែអេដមីនបានមើលឃើញខ្ញុំក៏ទម្លាក់ឲ្យគេធ្វើតែបានពីខែជាងផេកខ្ញុំក៏បាត់ផេកឌីសអាក់ទីវេតបាយហ្វេសប៊ុក អេដមីនមើលលេងឃើញខ្ញុំសូមឲ្យអ្នកពូកែជួយរកផេកខ្ញុំផងដោយភាពច្បាស់លាស់និងមិនទម្លាក់តគ្នាខ្ញុំសូមជូនសកុន20,000ដុល្លារ បន្តមកទៀតលោកស្រីបានធ្វើការបង្ហោះសារជាថ្មីនឹងបានរៀបរាប់ថាផេជាបៃដងខ្ញុំប្រើភាពប៉ិនប្រសប់ភាពច្នៃប្រឌិតថ្មីភាពជាខ្លួនឯងចែករំលែកក្តីស្រឡាញ់ដើម្បីបង្កើតហ្វេនរហូតដល់មានហ្វេនមានគេស្គាល់ឡើង follow 1 លាននាក់ជាង like video 10k 20k view ក៏មានផុសរូប 30k 40k like ក៏មាន view video រាប់អឹម ឲ្យខ្ញុំកាត់ចិត្តប៉ុន្មានឆ្នាំទៅភ្លេចរឿងឈឺចាប់នេះបាន បន្ទាប់ពីបានឃើញការបង្ហោះបែបនេះហើយឃើញថាបងប្អូននៅលើបណ្ដាញសង្គមជាច្រើនអ្នកខ្លះបានខមមិនចែកលេខទូរស័ព្ទឬក៏អាស័យដ្ឋានសម្រាប់តេតតងទៅកាន់បុគ្គលមួយចំនួនដែលគាត់ពូកែខាងជួចជុលផេកជាដើមហើយម្យ៉ាងវិញទៀតក៏មានបងប្អូនជាងខ្លះបានខមមិនថាខ្ញុំទៅបាត់ថ្ងៃមុនកន្លះខែក្រោយមកវិញបងចាំបន្តិចទៅអាចបានវិញអ្នកខ្លះទៀតបានខមមិនថាបើភ្ជាប់អេដមីន3-4នាក់ទីបានមកវិញចែតើបើទីមិនបានមានតែស្នើពី Facebook ព្រោះ page update ណាស់ឥឡូវគូមានជាផងដែរថាហាងលក់ម៉ូតូប្រាក់សម្បត្តិឬមានអាខោន Facebook ដាក់ថាពេកពេកសបគឺទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់មហាជនដោយសារតែភាពប៉ិនប្រសប់នៅក្នុងការឡាយវីដេអូជាពិសេសក្នុងការបញ្ចុះសម្លេងដែលធ្វើឲ្យគ្រប់គ្នាគឺមានការចាប់អារម្មណ៍ខ្លាំងរហូតផ្ទុះនៅប្រជាប្រិយភាពទទួលបានអ្នកគ្រប់គ្រងយ៉ាងច្រើនលើសលប់រហូតមកទល់ពេលនេះដល់ពេលឥឡូវគឺត្រូវបាត់បង់ផេកដែលខ្លួនខិតខំបង្កើតសាងស្នាដៃមកជាយូរឆ្នាំអ្នកណាមិនសោកស្ដាយ ហើយដូច្នេះហើយទើបលោកស្រីសម្រេចចិត្តដល់ថ្នាក់ហ៊ានចំណាយលុយដល់ទៅ20,000ដុល្លារឬក៏លើសនោះប្រសិនបើមានបុគ្គលណាម្នាក់អាចជួយយកផេករបស់លោកស្រីត្រឡប់មកវិញបានដែលផេកនោះមានឈ្មោះថាពេកពេកសប